ខ្ញុំបាទសូមធ្វើការអនុញ្ញាតជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអស់លោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនៅថ្ងៃនេះខ្ញុំបាទសូមពំនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានស្ដាប់អំពីជោគជតារិស័យហោរាសាស្ត្រប្រចាំថ្ងៃដែលខ្ញុំបាទតែងតែធ្វើការដកស្រង់និងអានជូននៅក្បួនហោរាទស្សទាយចិនសាយដែលល្បីឈ្មោះដោយលោកគ្រូដងដៃលីនដូច្នេះសូមពុកម៉ែបងប្អូនធ្វើការ comment លេខសំណាងនិងសាធុចំនួន3ដងរួចសូមធ្វើការ share ចេញភ្លាមដើម្បីទទួលលាភធំចូលផ្ទះនិងសំណាងតាមជាប់ខ្លួនរហូតដូច្នេះកុំឲ្យខាតពេលយូរសូមតាមដានស្ដាប់ជាមួយខ្ញុំបាទ30 TV ដូចតទៅការមើលទិសបេះដូងរស់ក្នុងការធ្វើដំណើរឬការប្រកបមុខរបររកស៊ីផ្សេងអស់លោកអ្នកត្រូវប្រកាន់យកតាមទិសបេះដូងរស់នេះគឺថ្ងៃសៅរ៍នេះនឹងបានសុខនិងជោគជ័យនៅខាងទិសទក្សិណបើមើលទិសបេះដូងស្លាប់នៅថ្ងៃសៅរ៍នេះផងកុំចរយាត្រាទៅទិសឧត្តរធ្វើអ្វីមិនគួរប្រសើរឡើយចំពោះការមើលតាមទំនាយជ័យឬក្នុងការអង្គុយឲ្យមានសេរីសុស្ដីជ័យមង្គលក្នុងការរៀបមង្គលការឬសែនព្រេងផ្សេងនិងបើចង់ទទួលបានជោគជ័យក្នុងការលេងល្បែងអ្វីមួយនោះសូមអង្គុយនៅខាងទិសទក្សិណបែរមុខទៅរកទិសពាយ័ព្យទំនាយទីថាបើកាលណាបានប្រតិបត្តិតាមនេះពិតមែនពិតជាមានជោគជ័យគ្រប់កលៈទេសៈចំពោះការមើលតាមក្បួនកក្របាតជាងក្រឡាក្នុងការចេញដំណើរពីផ្ទះប្រកបទៅដោយជោគជ័យនិងសេរីសុស្ដីមួយថ្ងៃពេញនៅក្នុងថ្ងៃសៅរ៍នេះពុកម៉ែបងប្អូនត្រូវដឹងម៉ោងសុខម៉ោងគ្រោះម៉ោងលៀបដូចខាងក្រោមបាទចេញដំណើរពីផ្ទះចាប់ពីមាន់រងាវទៅដល់ម៉ោង 6 កន្លះព្រឹកទំនាយទីថាជាម៉ោងយប់ព្រឹកគឺជាម៉ោង 01 មានន័យថាការធ្វើដំណើរឬធ្វើចំនួនផ្សេងមិនល្អឡើយជាពិសេសមិនគួរធ្វើដំណើរឆ្ងាយឡើយហើយបើធ្វើដំណើរគួរប្រយ័ត្នចរាចរណ៍ខ្ពស់បំផុតនៅក្នុងចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 11 ព្រឹកនៅចន្លោះម៉ោងនេះគឺជាម៉ោង 04មានន័យថានៅចន្លោះម៉ោងនេះគឺល្អណាស់ធ្វើអ្វីនឹងទទួលបានជោគជ័យគ្មានគ្រោះកាចអ្វីអាចចូលបានឡើយគឺមានតែទទួលបាននៅលៀបបរិបូរណ៍បាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 11 ព្រឹកដល់ម៉ោង 2 រសៀលគឺជាម៉ោងកាក់ក្របាតជាម៉ោងអន្តរាយធ្វើជំរុញរកស៊ីជួញដូរផ្សេងមិនគួរចេញនៅម៉ោងនេះឡើយអាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិអន្តរាយជាមិនខានឬក៏មិនត្រូវបោះទុនរកស៊ីឡើយបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 2 រសៀលដល់ម៉ោង 5 ល្ងាចគឺទទេគ្មានអ្វីសោះមានន័យថាមិនបានទទួលលាភអ្វីឡើយហើយក៏មិនជួបគ្រោះអ្វីនោះដែរបាទចេញដំណើរពីផ្ទះចាប់ពីល្ងាចម៉ោង 5 ទៅដល់ម៉ោងចូលគេងវិញគឺជាម៉ោង 02 ជាម៉ោងសុខសាន្តធ្វើដំណើរទៅណាមកណាគឺបានសុខល្អណាស់នៅក្នុងចន្លោះម៉ោងនេះនៅថ្ងៃសៅរ៍នេះសូមធ្វើការបួងសួងឲ្យខ្លាយជាថ្ងៃលៀងគ្រោះចង្រៃសត្រូវប្រែខ្លាយជាមិត្តនិងត្រូវជាថ្ងៃនាំលាភនិងទ្រព្យសម្បត្តិឡើងខ្ពស់សម្រាប់ឆ្នាំទាំង12នេះបាទជាបន្តសូមពុកម៉ែបងប្អូនតាមដានស្ដាប់នៅរិស័យឆ្នាំទាំង12ជាមួយ30 TV Channel យ៉ាងខ្ញុំដូចតទៅឆ្នាំជូតកណ្ដុលនាំលាភឧបរាជចិញ្ចឹមមានលាភមានជ័យណាស់មានមនុស្សម្នាជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនៃលាភសំណាងគឺម៉ោង 4 ព្រឹកទៅដល់ម៉ោង 5 ល្ងាចពណ៌នៃលាភសំណាងគឺពណ៌ទឹកក្រូចនិងឈាមជ្រូកលេខនៃលាភសំណាងគឺលេខ 27 និងលេខ 49សូមខមមិនលេខ 999 យកលាភសម្បត្តិអភិជននៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហូហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំជូតនៅថ្ងៃនេះដួងរិស័យងើបឡើងវិញដូចនេះជាពេលវេលាល្អសម្រាប់លោកអ្នកអាចសម្រុកការងារបានពេញទីពីព្រោះថាផលល្អនោះគឺកំពុងរងចាំលោកអ្នកជានិច្ចសម្រាប់លោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមិនថាជួញទីជិតឆ្ងាយក្តីមិនមានអ្វីមករាំងស្ទះតាមយាយីឡើយគឺអាចប្រមូលផលចំណូលត្រឡប់មកផ្ទះវិញយ៉ាងគួរជាទីពេញចិត្តចំណែកឯរឿងស្នេហារវាងប្រុសនិងស្រីក្រមុំនិងកំឡោះនោះក៏មិនមានអ្វីជាបញ្ហាចោទនាំឲ្យមានភាពមងសៅក្នុងចិត្តទេគឺនៅក្នុងថ្ងៃនេះអ្នកអាចទទួលបានមនុស្សស្រឡាញ់ថែមទៀតក៏ថាបានឆ្នាំឆ្លូវគោមន្ត្រីចិញ្ចឹមនាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្រុកស្ដំម៉ោងនៃលាភសំណាងគឺម៉ោង 5 ព្រឹកដល់ម៉ោង 6 ល្ងាចពណ៌នៃលាភសំណាងគឺពណ៌សនិងក្រហមលេខនៃលាភសំណាងគឺលេខ 1 និងលេខ 49សូមខមមិនលេខ 168 យកលាភសម្បត្តិអភិជននៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហូហៀចំពោះលោកអ្នកដែលកាត់ឆ្នាំឆ្លូវនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរទេម្ល៉េះហើយចូលប្រយ័ត្នបញ្ហាការដើរផ្លូវឆ្ងាយបន្តិចពីព្រោះថាងាយទទួលរងគ្រោះច្រើនជាងសពមួយដង
សម្រាប់លោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញគឺជួបបញ្ហាលំបាកខ្លះៗក្នុងការរកផលចំណូលហើយពិសេសលោកអ្នកអាចជួបក្រុមមនុស្សបង្កបញ្ហាណាមួយផងដូចនេះចូលចេះធ្វើចិត្តឲ្យត្រជាក់មិនត្រូវប្រើកំហឹងទល់កំហល់បានឡើយប្រយ័ត្នរឿងតូចខ្លាចជារឿងធំវិញចំពោះសេចក្តីស្នេហាកំឡោះក្រមុំបើសិនជាមានចំនួនវិវាទហើយមិនគិតគូរដោះស្រាយឲ្យទាន់ពេលប្រយ័ត្នឈានដល់ការបែកបាក់ឆ្នាំខាលខ្លានាំលៀបអុកញ៉ាចិញ្ចឹមមានសំណាងឈ្នះអស់មាសត្រូវបើប្រាថ្នាអ្វីនោះគឺតែងបានសម្រេចនឹងអនាគតបានក្លាយជាសេដ្ឋីខាបតីឬក៏អភិជនជាន់ខ្ពស់ម៉ោងនៃលេបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នៃលេបសំណាងគឺពណ៌ផ្ទៃមេឃនិងក្រហមលេខនៃលេបសំណាងគឺលេខ45និងលេខ66សូមខមមិនលេខ898យកលេបសម្បត្តិអុកញ៉ាលុយវ៉ាលៀននិងប្រទានសម្បត្តិមហាសិទ្ធិមានលេបមានជ័យមានលុយជោហូហៀចំពោះអស់លោកអ្នកដែលកើតឆ្នាំខាលនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយគឺតែងភ្លឺថ្លានិងជួបតែក្តីសោមនស្សច្រើនលោកអ្នកអាចសម្រុកការងារបានយ៉ាងពេញដៃពេញជើងពីព្រោះថាផលជាផ្លែផ្កានោះគឺតែងហុចមកវិញជានិច្ចចំណែកបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញគឺតែងអាចតាក់ទាញអតិថិជនចាស់ថ្មីឲ្យចូលមកបានគូជាទីពេញចិត្តការធ្វើដំណើរឆ្ងាយចិត្តជួបភាពសុខដុមទាំងពេលទៅនឹងត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងមានការចម្រើនលូតលាស់ទៅមុខជានិច្ចឆ្នាំថោះទន្សាយមាសសិទ្ធិចិញ្ចឹមមានប្រាជ្ញាឆ្លៀសវៃមានគំនិតភ្លឺថ្លាហើយអនាគតវិញនោះខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនៃលេបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7ល្ងាចពណ៌នៃលេបសំណាងគឺពណ៌ទឹកក្រូចនិងសលេខនៃលេបសំណាងគឺលេខ77និងលេខ89សូមខមមិនលេខ989យកលេបសម្បត្តិដែលមានជាន់ខ្ពស់នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយជោហូហៀចំពោះលោកអ្នកដែលកើតឆ្នាំថោះក្នុងថ្ងៃនេះជួនចិត្តល្អជាងជួនឆ្ងាយព្រោះការចេញដើរផ្លូវឆ្ងាយបើមិនបានជួបនឹងគ្រោះអាក្រក់ទេក៏នឹងបានត្រឹមតែបាត់ដៃទទេមកវិញផងចំណែកបញ្ហាលុយកាក់វិញមិនត្រូវចំណាយហួសពីលទ្ធភាពទេព្រោះនឹងធ្វើឲ្យអ្នកត្រូវប្រឈមមុខជាមួយវិបត្តិហិរញ្ញវត្ថុក្រៅពីនេះលោកអ្នកមិនត្រូវយកខ្លួនទៅធានារឿងរបស់អ្នកដទៃឡើយប្រយ័ត្នធ្វើគុណបានទោសនិងអាចជាប់ពាក់ព័ន្ធក្នុងបទល្មើសផ្សេងទៀតផងចំពោះមនោសញ្ចេតនាគូស្នេហ៍ក្នុងខែនេះវិញប្រយ័ត្នមានអ្នកក្រៅនាំរឿងមកអុចអាលអាចធ្វើឲ្យចំណងស្នេហារង្គោះរង្គើទៀតផងឆ្នាំរោងពស់អ្នកក្រៀកទេវតាចិញ្ចឹមមានលៀបមានជ័យណាស់មានមនុស្សម្នាជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនៃលេបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង9យប់ពណ៌នៃលេបសំណាងគឺពណ៌ខ្មៅនិងក្រហមលេខនៃលេបសំណាងគឺលេខ69និងលេខ99សូមខមមិនលេខ777យកលេបសម្បត្តិកហបតីជាន់ខ្ពស់និងប្រទានសម្បត្តិមហាសិទ្ធិមានលេបមានជ័យមានលុយជោហូហៀចំពោះលោកអ្នកដែលកើតឆ្នាំរោងនៅថ្ងៃនេះលុយកាក់ល្អប្រសើរណាស់មានបន្ថែមខ្ទង់ចំណូលច្រើនទៀតផងដូច្នេះបើលោកអ្នកធ្វើអ្វីកុំរងចាំយូរពីព្រោះថាផលជាផ្លែផ្កាតែងហូចមកវិញជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញដោយសារដងរស័យងើបឡើងខ្ពស់ដូចនេះទោះជួញទីចិត្តឆ្ងាយលោកអ្នកអាចរកផលកម្រៃហូរចូលមួយគ្រាន់បំពេញបំពង់ផងដែរចំណែកការធ្វើដំណើរទីចិត្តឆ្ងាយជួបភាពសុខដុមទាំងពេលទៅនឹងត្រឡប់មកវិញរីឯមនោសញ្ចេតនាស្នេហាកំឡោះក្រមុំទោះមានការស្មុគស្មាញក្តីបើលោកអ្នកធ្វើការដោះស្រាយតែងជួបផលសម្រេចជានិច្ចឆ្នាំម្សាញ់ពស់មានបារមីដែលជះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារតូចធំធ្វើឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសម្បត្តិមហាសាលម៉ោងនៃលេបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលេបសំណាងគឺពណ៌ក្រហមនិងសលេខនៃលេបសំណាងគឺលេខ21និងលេខ97សូមខមមិនលេខ198យកលេបសម្បត្តិអភិជននិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយជោហូហៀចំពោះអស់លោកអ្នកដែលកើតឆ្នាំម្សាញ់នៅថ្ងៃនេះការងារលោកអ្នកមានការប្រែប្រួលប្រថុចញុចដែលធ្វើឲ្យអ្នកបត់បានសឹងមិនទាន់ផងលោកអ្នកត្រូវនឹងណូហើយព្យាយាមរកវិធីដោះស្រាយឲ្យបានទើបមិនបន្សល់ទុកលំបាកទៅថ្ងៃក្រោយសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរនៅពេលនេះលោកអ្នកជួបបញ្ហាសត្វសោយអតិថិជនឯផលកម្រៃទៀតសោតអ្នកខ្លះរកបង្គ្រប់ឆ្នាំងបាយសឹងមិនគ្រាន់ផងបញ្ហាលុយកាក់វិញនោះបើមានប្រាក់ហើយកុំដឹងតែទុកគួររៀនវិធីចំណាយឲ្យមានប្រសិទ្ធភាពនិងសមហេតុផល
ការធ្វើដំណើរទីជិតឆ្ងាយជួបតែរឿងរ៉ាវមិនសូវល្អនិងមានបញ្ហាច្រើនក៏បីមានការប្រយ័ត្នប្រយែងផងចំណុចមនោសញ្ចេតនាស្នេហាប្រុសស្រីមានការបែកខ្នងដាក់គ្នាច្រើនដោយសារតែភាពប្រចែប្រច័ណ្ឌកំពុងចូលលុកលុយឆ្នាំមមីសេះមានបារមីដែលជះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារតូចធំហើយបើប្រាថ្នាអ្វីនោះគឺតែងបានសម្រេចជានិច្ចម៉ោងនៃលេបសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 8 យប់ពណ៌នៃលេបសំណាងគឺពណ៌សនិងក្រហមលេខនៃលេបសំណាងគឺលេខ 19 និងលេខ 66 សូមខមមិនលេខ 168 យកលេបសម្បត្តិទេវតាទ្រព្យនិងប្រទានសមិទ្ធមហាសិទ្ធិមានលេបមានជ័យមានលុយជោហូហៀចំពោះលោកអ្នកដែលកាត់ឆ្នាំមមីរាល់កិច្ចការងារដែលលោកអ្នកប៉ងប្រាថ្នានៅក្នុងថ្ងៃនេះគឺតែងទទួលបានផលសម្រេចនិងរមែងបានជួបតែនឹងរឿងល្អជានិច្ចគ្មានឧបសគ្គអ្វីមករារាំងធ្វើឲ្យលោកអ្នកមានការលំបាកនោះឡើយបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញគឺអាចប្រមូលផលចំណេញត្រឡប់មកផ្ទះវិញយ៉ាងគូជាទីពេញចិត្តនិងបើចង់ចរចារឿងតំណែងអ្វីមួយផងគឺតែងអាចសម្រេចចប់ចុងចប់ដើមដោយគោលបំណងចំណែកឯការធ្វើដំណើរទីជិតឆ្ងាយគឺជួបភាពសុខដុមដូចសមួយដងទេចំពោះមនោសញ្ចេតនាស្នេហាប្រុសស្រីវិញមានភាពសុខដុមនិងផ្អែមល្ហែមល្អប្រៀបដូចជាទឹកនិងត្រីនារដូវខែវស្សាឆ្នាំមមែប្រពេមាសនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតខ្លាចជាអ្នកមានយស័ក្តិខ្ពង់ខ្ពស់ម៉ោងនៃលេបសំណាងគឺម៉ោង 5 ព្រឹកដល់ម៉ោង 8 យប់ពណ៌នៃលេបសំណាងគឺពណ៌សនិងលឿងលេខនៃលេបសំណាងគឺលេខ 48 និងលេខ 59 សូមខមមិនលេខ 168 យកលេបសម្បត្តិមហាសិទ្ធិនិងប្រទានសម្បត្តិមហាសិទ្ធិមានលេបមានជ័យមានលុយជោហូហៀចំពោះលោកអ្នកដែលកាត់ឆ្នាំមមែនៅថ្ងៃនេះបើទោះបីជាមានការប៉ះទង្គិចទៅលើអ្វីមួយក៏ដោយគឺតែងហុចផលល្អមកវិញគ្រាន់ជាទីកក់ក្ដៅដែរចំពោះការបំពេញការងារគឺមានលក្ខណៈពេញដៃពេញជើងនិងតែងជោគជ័យត្រឡប់មកវិញផងសម្រាប់បើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញគឺមានភាពកាក់កបល្អគួរសមណាស់ទាំងការជួញទីជិតឆ្ងាយគឺអាចប្រមូលផលចំណូលត្រឡប់មកផ្ទះវិញដោយគោលបំណងរីឯបញ្ហាស្នេហាកំឡោះក្រមុំមនោសញ្ចេតនាសក់អង្គើជាមួយគ្នាបន្តិចដូច្នេះត្រូវលេខពេលសម្រាប់គ្នាឲ្យបានច្រើនជាងមុនឆ្នាំវកស្វានាំលៀបនាំជ័យនាំសុភមង្គលរិស័យខ្ពស់ណាស់ប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្រុកស្ដំម៉ោងនៃលេបសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 6 ល្ងាចពណ៌នៃលេបសំណាងគឺពណ៌សនិងក្រហមលេខនៃលេបសំណាងគឺលេខ 11 និងលេខ 91 សូមខមមិនលេខ 999 យកលេបសម្បត្តិទេវតាទ្រព្យនិងប្រទានសមិទ្ធមហាសិទ្ធិមានលេបមានជ័យមានលុយជោហូហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំវកនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយគឺតែងភ្លឺថ្លានិងជួបតែក្តីសោមនស្សច្រើនលោកអ្នកអាចសម្រុកការងារបានយ៉ាងពេញដៃពេញជើងពីព្រោះថាផលជាផ្លែផ្កានោះគឺតែងហុចមកវិញជានិច្ចចំណែកបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញគឺតែងអាចតាក់ទាញអតិថិជនចាស់ថ្មីឲ្យចូលមកបានគូជាទីពេញចិត្តការធ្វើដំណើរឆ្ងាយចិត្តជួបភាពសុខដុមទាំងពេលទៅនឹងត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងមានការចម្រើនលូតលាស់ទៅមុខជានិច្ចឆ្នាំរកាមន់នាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្រុកស្ដំនិងយស័ក្តិខ្ពង់ខ្ពស់ម៉ោងនៃលៀបសំណាងគឺម៉ោង 8 ព្រឹកដល់ម៉ោង 10 យប់ពណ៌នៃលៀបសំណាងគឺពណ៌ប្រផេះនិងក្រហមលេខនៃលេបសំណាងគឺលេខ 21 និងលេខ 99 សូមខមមិនលេខ 868 យកលេបសម្បត្តិអុកញ៉ានៅក្នុងថ្ងៃនេះនឹងប្រទានសមិទ្ធមហាសេដ្ឋីមានលេបមានជ័យមានលុយជោហូហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំរកាការងារលោកអ្នកនៅក្នុងថ្ងៃនេះបើចង់ជោគជ័យត្រូវប្រមូលផ្ដុំកម្លាំងកាយចិត្តខិតខំប្រឹងប្រែងឲ្យបានច្រើនជាងមុនគុំដោយសារតែផលប្រយោជន៍ចំពោះមុខធ្វើឲ្យខកខានឱកាសធំទៅថ្ងៃក្រោយចំណែកលុយកាក់ការចាយវាត្រូវផ្អែកលើប្រាក់ចំណូលរបស់ខ្លួនកុំខ្ជះខ្ជាយពេកសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញនៅពេលនេះការជួញទីជិតឆ្ងាយវិញពុំសូវក៏ប្រសើរឡើយគួរមានការប្រយ័ត្នប្រយែងបន្តិចពីព្រោះមានតែក្រុមមនុស្សចាំប្តូររំលំដោយក្តីឈ្នានីសចំណែកឯមនោសញ្ចេតនាមានការយល់ច្រឡំបន្តិចបន្តួចបណ្ដាលឲ្យតានតឹងឆ្លុះប្រកែកគ្នាឆ្
ឆ្នាំចសនៈនាំលៀបជួបតែរឿងល្អៗក្នុងជីវិតមានលៀបមានសំណាងជួបតែមនុស្សជួយជ្រោមជ្រែងគឺតែងសម្រេចរាល់ក្តីបំណងម៉ោងនៃលៀបសំណាងគឺម៉ោង 5 ព្រឹកដល់ម៉ោង 6 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងក្រហមលេខនៃលៀបសំណាងគឺលេខ 99 និងលេខ 77 សូមខមមិនលេខ 168 យកលៀបសម្បត្តិអភិជនលុយស្ដុកស្ដំនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូហៀចំពោះអលោកអ្នកដែលកាត់ឆ្នាំចនៅថ្ងៃនេះដោយសារយអូនឡើងខ្ពស់ជាប់មករហូតដូចនេះផ្ដល់ផលល្អសម្រាប់លោកអ្នកចង់បំពេញការងារផ្នែកប្រកាសឬការធ្វើកិច្ចសន្យាអ្វីមួយផងការរស់នៅមានភាពសុខដុមនិងកំពុងស្រស់ស្រួលគ្នាប្រសើរគួរសមសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរវិញទោះបើចង់ចេញធ្វើចំនួនទីចិត្តឆ្ងាយគឺផលកម្រៃហុចមកវិញគួរសមផងប៉ុន្តែយ៉ាងណាលុយកាក់កាន់នៅដៃមិនសូវជាប់ទេគឺតែងហូតធ្លាយចេញទៅវិញអស់ពុំឃើញសេះសល់ឡើយការធ្វើដំណើរទីចិត្តឆ្ងាយជួបសេចក្តីសុខសែមសាន្តទាំងពេលទៅនិងត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំបាត់ចង់ធ្វើការជ្រើសរើសគូស្រករគឺតែងជប់គូព្រេងពិតដោយសេចក្តីប្រាថ្នាឆ្នាំគល់ជ្រូកមន្ត្រីចិញ្ចឹមធ្វើកិច្ចការអ្វីមួយអ្នកតែងមានកំណត់ជ្រះថ្លាហើយប្រាថ្នាអ្វីគឺតែងបានសម្រេចជានិច្ចបើធ្វើការតូចធំវិញនោះមានតែអ្នកគ្រប់គ្រងទំនុកបំរុងសពគ្រប់បែបយ៉ាងម៉ោងនៃលេបសំណាងគឺម៉ោង 4 ព្រឹកដល់ម៉ោង 7 ល្ងាចពណ៌នៃលេបសំណាងគឺពណ៌ក្រហមនិងបៃតងលេខនៃលេបសំណាងគឺលេខ 77 និងលេខ 88 សូមខមមិនលេខ 899 យកលេបសម្បត្តិសំពៅលួងនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំកុលការងាររកស៊ីជួញដូរនៅតែកាក់កបឡោដដាទេក្នុងថ្ងៃនេះទោះជាលោកអ្នកប្រកបការងារអ្វីក៏ដោយគឺត្រូវញាប់ដៃញាប់ជើងបន្តិចព្រោះឱកាសល្អមិនមានច្រើនតទៅទៀតឡើយហើយក៏មិនត្រូវមានចិត្តស្ទាក់ស្ទើរផងដែរក្នុងថ្ងៃនេះដែរលោកអ្នកក៏ជាមនុស្សពូកែខាងសម្ដីវោហាខ្លាំងក្លាម្នាក់ដែរព្រោះបើទោះជាបាននិយាយស្ដីអ្វីក៏ដោយក៏តែងមានគេចូលចិត្តស្ដាប់និងត្រង់ត្រាប់ធួតាបង្គាប់បញ្ជាទៀតផងក្រៅពីនេះបើលោកអ្នកមានដំណើរទៅណាមកណាគឺប្រកបតែសេចក្តីសុខសែមសាន្តទាំងពេលទៅនិងត្រឡប់មកវិញចំណែកមនោសញ្ចេតនាគូស្វាមីភរិយាក្នុងខែនេះវិញមានភាពលោកល្អអឿនល្អណាស់ទិសនាំលៀបសម្រាប់លោកអ្នកនៅក្នុងថ្ងៃនេះគឺទិសខាងត្បូងប្រយ័ត្នទិសខាងលិចបាទពុកម៉ែបងប្អូននីតិហោរាសាស្ត្រនៅថ្ងៃនេះដល់ទីបញ្ចប់សូមធ្វើការអធិស្ឋានរាល់កំហុសឆ្គងដែលកើតមានឡើងក្នុងអំឡុងពេលនិយាយដោយអចេតនាហើយក៏សូមធ្វើការបួងសួងដល់គ្រប់វត្ថុស័ក្តិសិទ្ធិផងទាំងពួងនៅក្នុងលោកនេះសូមឲ្យអស់លោកអ្នកដែលកំពុងទស្សនានិងចុច Subscribe ជួបតែលាភសំណាងទ្រព្យធនយស័ក្តិនិងពោពេញទៅដោយសុភមង្គលជារៀងរហូតសូមធ្វើការខមមិនសាធុចំនួន3ដងនិងធ្វើការ share ចេញមួយដើម្បីទទួលលាភសំណាងទាំងអស់នេះខណៈពេលនេះដែរខ្ញុំបាទ30 TV ក៏សូមអរគុណសូមជម្រាបលា